មានមនុស្សរាប់លានអ្នកនៅទូទាំងតំបន់អាស៊ីអាគ្នេយ៍កំពុងតែរងទុក្ខវេទនាដោយទឹកជំនន់បំណាក់ដីនិងការដាច់នៅចរន្តអគ្គិសនីបន្ទាប់អំពីការវាយប្រហារពេញទំហឹងដោយព្យុះកំណាចយ៉ាក់ជីក្នុងនោះប្រទេសវៀតណាមគឺជាប្រទេសដែលរងគ្រោះខ្លាំងបំផុតដោយមានមនុស្សស្លាប់រហូតទៅដល់ជាង233អ្នកគណៈដែលភាគខាងជើងនៃប្រទេសថៃឯនោះវិញក៏មានមនុស្សស្លាប់ចំនួន9អ្នកផងដែរចំណែកឯប្រទេសមីយ៉ាន់ម៉ាក្រុមជួយសង្គ្រោះបានបញ្ជាក់អំពីការស្លាប់របស់មនុស្សចំនួន17អ្នកបន្ទាប់អំពីសាកសពត្រូវរកឃើញនៅភូមិលិចទឹកនៅក្នុងតំបន់ម៉ាន់ដេឡៃនៅគណៈដែលមនុស្សជាង50,000អ្នកទៀតត្រូវបង្ខំជម្លៀសចេញពីផ្ទះសម្បែងស្របពេលជាមួយគ្នានោះដែរស្ថានភាពនៅប្រទេសឡាវក៏ធ្ងន់ធ្ងរដោយទឹកទន្លេមេគង្គនៅក្នុងទីក្រុងវៀងចាន់បានឡើងទៅដល់កម្រិតប្រកាសអាសន្នហើយពាក្យទៅប្រទេសវៀតណាមវិញអង្គការ UNICEF និយាយថាព្យុះទីហ្វុងបានបំផ្លាញផ្ទះជាង140,000ខ្នងនៅឯខេត្តចំនួន26ក្នុងប្រទេសនេះគណៈដែលក្រសួងកសិកម្មចេញរបាយការណ៍ថាទឹកជំនន់បានបំផ្លិចបំផ្លាញដំណាំជាង250,000ហិកតានិងសត្វពាហនៈជាច្រើនពាន់ក្បាលនៅក្នុងឧបទ្យវហេតុដ៏អាក្រក់មួយនេះការបាក់ដីនៅក្នុងខេត្តឡាវឆាយបានកំទេចភូមិទាំងមូលដោយសម្លាប់មនុស្សប្រមាណជា42នាក់ប្រទេសមីយ៉ាន់ម៉ាសេវារថភ្លើងតភ្ជាប់ទីក្រុងយ៉ាងហ្គូនម៉ាន់ដេឡៃត្រូវផ្អាកដោយសារតែទឹកជំនន់ហើយរដ្ឋាភិបាលយោធាបានរៀបចំជំរំចំនួន50សម្រាប់ដាក់ជនរងគ្រោះដោយធម្មជាតិនោះរីឯនៅប្រទេសឡាវគណៈកម្មាធិការទន្លេមេគង្គបានចេញការព្រមានអំពីទឹកជំនន់នៅក្នុងទីក្រុងប្រវត្តិសាស្ត្រលួងប្របាងដោយព្យាករថាទឹកជំនន់នឹងកើតឡើងប្រមាណថ្ងៃខាងមុខនៅក្នុងតំបន់បេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO មួយនេះរីឯនៅប្រទេសថៃនាយកដ្ឋានបង្ការកាត់បន្ថយគ្រោះមហន្តរាយនិយាយថាមនុស្សស្លាប់បានកើនឡើងដល់ទៅ9នាក់ហើយដែលក្នុងនោះមាន6នាក់បានបាត់បង់ជីវិតនៅក្នុងការរអិលបាក់ដីនៅក្នុងខេត្តឈៀងម៉ៃទន្ទឹមនឹងនោះដែរជើងហោះហើរចេញចូលអាកាសយានដ្ឋាននៅក្នុងខេត្តឈៀងរៃក៏ត្រូវបានផ្អាកទាំងស្រុងផងដែរគួររំលឹកផងដែរថាភ្លៀងមូសុងខ្លាំងបានវាយប្រហារតំបន់អាស៊ីអាគ្នេយ៍ជារៀងរាល់ឆ្នាំក៏ប៉ុន្តែបំរែបំរួលអាកាសធាតុដែលបង្កឡើងដោយមនុស្សកំពុងតែធ្វើឲ្យធម្មជាតិកាន់តែកាចសាហាវខ្លាំងឡើងនេះគឺជាព័ត៌មានដែលប្រចាំនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះគឺរយៈចុងក្រោយនេះគឺមានគ្រោះធម្មជាតិដែលក្នុងនោះមានព្យុះមានភ្លៀងមានខ្យល់កន្ត្រាក់ហើយនឹងមានផ្ទះផ្គរនឹងការបាក់ដីដែលធ្វើឲ្យប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះដែលនៅក្នុងនោះគឺប្រទេសដែលធ្ងន់ធ្ងរជាងគេគឺប្រទេសវៀតណាមហើយបន្ទាប់មកគឺប្រទេសថៃនិងប្រទេសម៉ាឡេស៊ីក៏ដូចជាប្រទេសមីយ៉ាន់ម៉ាហើយប្រទេសឡាវនេះក៏ពុំតែប្រឈមមុខផងដែរដោយឡែកសម្រាប់កម្ពុជាយើងនេះក៏មានការប្រកាសអាសន្នរបស់ខាងក្រសួងធនធានទឹកឧតុនិយមនៅក្នុងរយៈពេលថ្ងៃទី12ដល់ថ្ងៃទី4នេះក៏ឲ្យមានការប្រុងប្រយ័ត្នផងដែរថានឹងមានឥទ្ធិពលរបស់ព្យុះទី13មួយទៀតហើយការប្រកាសនេះគឺគ្រាន់តែឲ្យបងប្អូនមានការត្រៀមលក្ខណៈសម្បត្តិតែប៉ុណ្ណោះហើយជាពិសេសមែនទែនហ្នឹងគឺនៅតាមតំបន់សមុទ្រដែលមានរលកពីកន្លះម៉ែត្រទៅ2ម៉ែត្រកន្លះឲ្យមានការប្រុងប្រយ័ត្នហើយរឿងដែលពាក់ព័ន្ធជាមួយនឹងការនេសាទការអីហ្នឹងគួរតែមានការផ្អាកហើយនៅក្នុងចន្លោះពេលនេះគឺជាពេលដែលត្រៀមលក្ខណៈពីព្រោះថាអត្តពលព្យុះទី12នេះគឺអាចនឹង
ជាអត្តពលឬក៏វាយប្រហារនៅក្នុងកម្ពុជាយើងប៉ុន្តែខាងក្រសួងមិនបានប្រកាសថាឲ្យត្រូវមានការបិទនៅសកម្មភាពណាមួយនៅឡើយនោះទេហើយដែលឡែកតកតងទៅនឹងទឹកចំនួនទោះបីជាកំពុងតែមានការឡើងសម្រាប់កម្ពុជាយើងប៉ុន្តែមិនទាន់មានរបាយការណ៍ណាប្រកាសអំពីការលិចលង់ដែលនាំទៅដល់គ្រោះមហន្តរាយទៅដល់អាយុជីវិតឬក៏សត្វនៅឡើយនោះទេហើយដែលឡែកនៅក្នុងពេលថ្មីថ្មីនេះដែរនៅវៀតណាមដដែលនេះគឺក្រៅអំពីរងគ្រោះធ្ងន់ធ្ងរនៅភាគខាងជើងនៅក្នុងទីក្រុងហាណូយខ្លាំងក្លាហើយធ្វើឲ្យមនុស្សរហូតទៅដល់ជាង200នាក់ត្រូវបានស្លាប់ហើយមានការលិចលង់ផ្ទះសម្បែងដោយសារតែទឹកចំនួននឹងជាង100,000ខ្នងយ៉ាងណាក៏ដោយក៏រហូតមកដល់ពេលនេះមានសេចក្តីរាយការណ៍បន្ថែមថានៅសប្តាហ៍ក្រោយនេះគឺវៀតណាមមិនទាន់រួចខ្លួននៅឡើយនោះទេមានន័យថាព្យុះនេះនឹងអាចនឹងមាននៅវៀតណាមភាគខាងត្បូងម្ដងវាគឺជារឿងមួយដែលធ្វើឲ្យមានការប្រឈមមុខបន្តទៅទៀតនៅវៀតណាមខាងត្បូងដែលមានការលើកឡើងទៅដោយសារព័ត៌មានរបស់ខ្លួនហើយបញ្ហានេះគឺជាបញ្ហាមួយដែលប្រទេសវៀតណាមកំពុងតែមានស្ថានភាពធ្ងន់ធ្ងរមែនទែនដែលរបាយការណ៍ទោះបីជាមានការរាយការណ៍ជាបន្តបន្ទាប់តែរហូតមកដល់ពេលនេះមាន233អ្នកត្រូវបានស្លាប់មនុស្សរាប់ពាន់អ្នកទៀតត្រូវបានរងគ្រោះហើយនិងរាប់ម៉ឺនអ្នកត្រូវបានជម្លៀសពីតំបន់នៃទឹកជំនន់ហើយខ្លះក៏ទ្រាំរស់ជាមួយនឹងកន្លែងទឹកជំនន់នេះនៅក្នុងលក្ខណៈដែលមិនទាន់ជាធ្ងន់ធ្ងរប្រមាណយ៉ាងណាក៏ដោយប៉ុន្តែវៀតណាមនៅតែប្រឈមមុខខ្លាំងមែនទែនជាពិសេសគឺពាក់ព័ន្ធជាមួយនឹងសកម្មភាពអាជីវកម្មពាក់ព័ន្ធជាមួយនឹងការដែលលិចលង់នៅស្រែចម្ការរបស់ពួកគាត់និងសត្វពាហនៈជាពិសេសដែលអាចធ្វើឲ្យសត្វនឹងស្លាប់ច្រើនអញ្ចឹងការស្លាប់ច្រើននេះអាចនឹងធ្វើឲ្យវៀតណាមនឹងពេលខ្លះក៏អាចបាត់បង់សត្វពាហនៈពេលខ្លះក៏យកសត្វនឹងយកមកធ្វើជាសាច់អាចនឹងផ្ទុកឬក៏គេហៅផ្អាប់ដើម្បីប្រើប្រាស់ទាំងនៅក្នុងស្រុកពេលខ្លះកម្ពុជាយើងនឹងក៏គួរតែត្រៀមពិនិត្យមើលអំពីសាច់អាចជាការបង្កកជាអីក្នុងការលួចនាំចូលកម្ពុជាវាអាចប៉ះពាល់ទៅដល់បញ្ហាមួយគឺរងគ្រោះខ្លាំងចំពោះប្រទេសកម្ពុជាយើងពីព្រោះថានៅក្នុងពេលថ្មីៗនេះថ្ងៃទី12កន្លងមកនេះគឺមានការចេញនៅប័ណ្ណបញ្ជាថ្មីបន្តទៀតដើម្បីឲ្យគ្រប់សមត្ថកិច្ចគឺហាមឃាត់ការនាំចូលនៅសាច់បង្កករយៈពេល6ខែជាបណ្ដោះអាសន្នបន្តទៀតផងដែរដូច្នេះនេះគឺជាវិធានការមួយដែលកម្ពុជាក៏ត្រូវរងនៅឥទ្ធិពលនឹងត្រៀមអំពីបញ្ហានេះដែរប៉ុន្តែនៅក្នុងពាក់ព័ន្ធជាមួយបន្លែបង្ការយ៉ាងណាដែលមានតម្លៃអាចនឹងថ្លៃឬក៏អីយ៉ាងណាមិនទាន់មានរបាយការណ៍នៅក្នុងការលើកឡើងអំពីព័ត៌មានក្នុងស្រុកនៅក្នុងប្រទេសកម្ពុជាថាតំណែងអាចនឹងឡើងថ្លៃទេបើសិនជាកម្ពុជាធ្លាប់នាំចូលពីប្រទេសវៀតណាមអីជាដើមវាអាចមានការខ្វះខាតវាមានការឡើងថ្លៃឬក៏យ៉ាងណាក៏មិនទាន់ទទួលបានព័ត៌មាននេះនៅឡើយនោះដែរ